ការប្រឹងប្រែងរបស់យើងគឺមិនមែនយើងជាអ្នកដាក់ឲ្យថាយើងនឹងក្រុមហ៊ុនល្បីក្រុមហ៊ុនធំទេបានន័យថាគណៈកម្មការដែលគេរៀបចំដើម្បីបង្កើតឲ្យកិត្តិយសទៅលើក្រុមហ៊ុនមួយមួយដែលខិតខំហ្នឹងគឺយើងទទួលបាន2ឆ្នាំជាប់គ្នាដែលជាក្រុមហ៊ុនលេខ1ប្រចាំឆ្នាំ2018និង2019បន្ទាប់ពីទទួលបានជ័យលាភីលេខ1ក្នុងនាមជាក្រុមហ៊ុនដែលមានស្តង់ដានិងមានភាពជោគជ័យច្រើនលើវិស័យដីធ្លីពីគណៈកម្មការវាតម្លៃក្រុមហ៊ុនរកស៊ីអចលនទ្រព្យនៅកម្ពុជារយៈពេល2ឆ្នាំជាប់ៗគ្នានៅក្នុងឆ្នាំ2018និង2019មកនោះអង្គការជេងខេងនៅតែមានសុតិធាននិយមថាក្រុមហ៊ុនលោកនឹងទទួលបានលេខ1ទៀតនៅឆ្នាំ2020នេះខ្ញុំនឹងធ្វើឲ្យល្អជាងនេះឲ្យបាន100ដងទៀតបាទពីព្រោះឥឡូវនេះគឺយើងដូចមកដល់ហ្នឹងគឺតែចាប់ផ្ដើមធ្វើដំណើរទៅឲ្យល្អទេបាទពីមុនមកមកដល់ឥឡូវហ្នឹងគឺខ្ញុំមិនទាន់ពេញចិត្តថាខ្ញុំបានជោគជ័យទេនិយាយឲ្យត្រូវបាទគ្រាន់តែថាយើងប្រឹងឲ្យអស់ពីលទ្ទភាពរបស់យើងទៅហើយទុកឲ្យអតិជនគាត់អ្នកឲ្យតម្លៃមកយើងវិញការប្រឹងប្រែងរបស់យើងគឺមិនមែនយើងជាអ្នកដាក់ឲ្យថាយើងនឹងក្រុមហ៊ុនល្បីក្រុមហ៊ុនធំទេបានន័យថាគណៈកម្មការដែលគេរៀបចំដើម្បីបង្កើតឲ្យកិត្តិយសទៅលើក្រុមហ៊ុនមួយមួយដែលខិតខំហ្នឹងគឺយើងទទួលបាន2ឆ្នាំជាប់គ្នាដែលជាក្រុមហ៊ុនលេខ1ប្រចាំឆ្នាំ2018និង2019ហើយយើងសង្ឃឹមថាយើងប្រឹងប្រែង2020នេះយើងសង្ឃឹមថាបានមកយើងទៀតបីជាក្រុមហ៊ុនរបស់លោកមានប្រវត្តិនៅក្នុងការរកស៊ីជាង20ឆ្នាំមកហើយមែនតែអង្គការជេងខេងយល់ថាភាពជោគជ័យដែលក្រុមហ៊ុនរបស់លោកមានត្រូវប្រើពេលវេលាយូរពេកខណៈដែលបច្ចុប្បន្នលោកកំពុងតែបន្តបណ្ដាលក្មេងចំនួនក្រោយលើការងារនេះក្រុមហ៊ុនខ្ញុំក៏កំពុងតែរៀបចំគេហៅថាក្បួនខ្នាតមួយដែលធ្វើម៉េចបណ្ដុះបណ្ដាលមនុស្សចំនួនក្រោយទៅឲ្យជីវិតរបស់គាត់នឹងគឺថាងាយស្រួលក្នុងការដែលយើងធ្វើទៅគឺត្រឹមត្រូវជោគជ័យហើយជោគជ័យនិរន្តរភាពទៀតមិនមែនជោគជ័យដោយយុសបទេអញ្ចឹងគឺយើងបានគិតហើយយើងយកអ្នកបច្ចេកទេសមកពីអន្តរជាតិមកដើម្បីជួយឲ្យយើងរៀបចំប្រព័ន្ធស្តង់ដារនឹងដោយកម្ពីមួយសម្រាប់អ្នកចំនួនក្រោយដើម្បីឲ្យគាត់ដើរទៅនឹងគឺថាកុំឲ្យវិញវាន់ដោយខ្ញុំប្រើរយៈពេល20ជាងឆ្នាំវាយូរហើយយើងមាន20ជាងឆ្នាំនឹងប្រហែលដងក្នុងមួយជីវិតយើងម្នាក់ម្នាក់អញ្ចឹងបើសិនជាយើងមានកម្ពីមានអាថាមរតករបស់យើងហ្នឹងបន្សល់ទុកឲ្យអ្នកចំនួនក្រោយហើយយើងបង្ហាត់បង្ហាញគាត់គឺឲ្យគាត់ដើរហើយយើងមើលគាត់ខ្ញុំគិតថាលឿនណាស់ទុកខ្មែរយើងគឺអភិវឌ្ឍគឺលឿនមែនតើហើយជាពិសេសគឺដោយសារតែប្រទេសយើងវាឥឡូវនេះវាសម្បូរសប្បាយហើយមានការចេះដឹងខ្ពង់ខ្ពស់អ្នកចំនួនក្រោយយើងគឺយើងមានសមត្ថភាពដែលអាចធ្វើឲ្យការអភិវឌ្ឍកាន់តែលឿនទៅបាទ